លោកបាននៅអេភ្លក់អត់ឲ្យភ្លក់ចុះអត់ទេនេះហ่ะស្រីអូនឯងទៅពេញចង់ម៉ាសាអីឲ្យស្បែកសធ្វើម៉េចឲ្យពុះហ្នឹងយកដៃជ្រលក់ផ្លុកដៃប្រយ័ត្នដៃកុំងាប់ជ្រលក់មួយមួយឲ្យគេនេះទៅជ្រលក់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 ទឹកសិនហើយបវលដៃអឺចឹងគេរៀនចឹងចាឯងអូខេយើងយកតាណាទៀតពុកទុកអត់ឥឡូវយើងលើកនេះចេញសិនជ្រលក់ចឹងឲ្យបងប្រុសបាទបាទចុះចុះឲ្យអត់សិនកំពុងបាទបាទបាទជប់បាទបាទចឹងទៅហើយយើងទៅជ្រលក់ក្នុងនេះចឹងបងប្រុសយកទៅកាប់កាប់ទៅចាប់ចែមវាមួយគេឆ្លាក់ទៀតចាប់រឹងហ៎ម៉ោងអូខេបងបាទបាទអញ្ចឹងយកមកត្រាក់ទឹកមកអើយូរម៉ែដាក់មិនដាក់មិនមកជាក់នៅជាក់ទៅជាក់ហើយជាក់ឯនេះហ៎ដោតដោតចូលនេះមកចេះហីជង្គង់នេះទល់ជង្គង់នេះអត់ចេះទប់ជង្គង់នេះអីជង្គង់អូយជង្គង់អានេះគេទប់ណាអេទប់ម្ដងមកដែរឃើញទប់ហ្នឹងពេលអូនយកទប់ឯណាជើងនេះជាប់គ្នាទីមកអូនឯងជាប់ហើយបដាប់ទល់នេះដាច់ទល់ណាអូខេតាមណាទៀតហើយហ្នឹងតាមតាមចឹងមកតាមចឹងមកតាមក្លាក់ក្លាក់ហ្នឹងហីវាមិនញ័រទេវាក្តៅអាហ្នឹងយើងអាចអត់អាចសម្រាកសិនតិចទេបាទបាទបាទចុះទៅចុះបាទអូពីលីបានគេឲ្យបានបានអូនបានបានបងណាបងណាដាក់ខាងនេះតិចទៀតព្រោះមួយថ្ងៃដួសមិញនៅនេះតិចហ្នឹងហើយហ្នឹងហើយហ្នឹងហើយអូខេហ្នឹងហើយ ហើយរៀបដល់ពុកម៉ែបងប្អូនអស់គ្នាបបាក់ណាស់លោកឲ្យធ្វើរាប់បានមួយមួយមិនមែនស្រួលទេហ្នឹងហើយបបាក់ឥឡូវយើងចេះមែនតោះចិត្តចង់ណាបងណាខ្ញុំចង់ដឹងតម្លៃដល់ពេលយើងធ្វើយើងគាត់ដល់ប៉ុណ្្នឹងយើងនឹងចង់ដៃខ្យល់ចឹងបាទហើយចឹងបងគាត់យកទៅលក់នៅទីផ្សារគាត់លក់តម្លៃបានដល់សួរបងសួរបងប្រុសគាត់តែឃើញខ្ញុំធ្វើប៉ុណ្្នឹងដឹងអត់ហើយហើយបងប្រុសមានសួរបងហើយតើបងធ្វើអាហ្នឹងហើយអញ្ចឹងទៅក្នុងការលំបាកហ្នឹងទាំងអស់ហ្នឹងហើយបងលក់វិញតម្លៃបានមួយប្រហែលបងមួយហ្នឹងបើលក់ទៅមួយបាននៅបងបាន 5 ដល់ 10 ដុល្លារអូ15ដុល្លារបងហ៎អូបើតាមខ្ញុំគិតទៅ15ដុល្លារនេះបងប្អូនឲ្យចំណាយទៅលើច្រើនណាស់ការហត់ច្រើនណាស់នេះធ្វើណាស់មានកពិចកប៉ុកច្រើនណាស់លោកអើយតែមិនស្រួលមុតដៃបែកដៃបែកជើងលលាកដៃលលាកជើងជាពិសេសពេលដែលយើងដុតកស៊ូមកយកមកដាដៃដុតកស៊ូចាក់អាដុតជ័រសុំទោសដុតជ័រដុតជ័រចាក់ហ្នឹងណាបាទប៊ីហ្នឹងអាលាកដៃហ្នឹងឲ្យបងស្រីក៏ជំរាបអើក៏បានប្រាប់យើងថាអាជ័រហ្នឹងតែហ៊ានតែអាលាកដៃហ្នឹងតែលួយហ្មងអញ្ចឹងគឺថាតម្លៃ15ដុល្លារគឺថាថ្លៃបំផុតហើយនៅទីផ្សារហើយនឹងជារបស់របរខ្មែរយើងយ៉ាងសុទ្ធសាធពិតប្រាកដដែលចេញពីស្នាដៃកូនខ្មែរយើងយ៉ាងប្រាកដអញ្ចឹងបងប្អូនលោកតាលោកយាយលោកពូអ្នកមីងទាំងអស់បងប្រុសបងស្រីគួរតែជួយទិញគួរតែជួយទិញបាទគ្រប់គ្រងនៅអានេះគេថាវិស័យសិល្បៈវប្បធម៌ខ្មែរយើងមួយដែរឥឡូវយើងរោលវាដើម្បីដោះពុំចេញស៊ីស៊ីតិចតិចកុំឲ្យចេញខ្លាំងពេកហើយចេញមកខ្លាំងតិចបាទបាទរងក្នុងបាទលើកបងលើកចេញអអអអចេញបាត់អូយទៀតយកណាបាត់វាបងបាត់វាបាច់ទេអូនយកឈាមអូនយកឈាមដាក់ទៀតតបបានចេញជារូបដំរីហើយស្អីអូនអូខេឥឡូវឥឡូវយើងគុំឥឡូវយើងគុំវា មកស៊ូបងអូយគេរែកដំរីតែឆ្លាក់ដូចត្មងនេះដូចហ្នឹងហើយអូខេហើយបងតឹងហើយអីអ៊ំស្អីពាក់វ៉ែនតានេះ បាយមួយណាក៏បាយអរគុណអរគុណតោះទៅអមអមប្រុសនេះអមអូមកអមអូអមវើអមអមនេះនេះអមរូបតម្រៃបាទមិនយកជាការបានទេអមអូអរគុណមិនមិនដែរអមអូ ខ្ញុំបានវិញ្ញាសាទៀតហើយ អរគុណ អូយអរគុណលោកអ៊ំ បាទបាទបាទ វិញ្ញាសានេះមួយទៀត រូបសំណាក់ព្រះមហាក្សត្រខ្មែរមួយព្រះអង្គដែលបានសោយរាជអូនស្រីអូនស្រីបងស្រីជូនជូនជូនបងក៏ទិញនេះ បងតាកន្លែងរូបព្រះអង្គហ៎បងបង អូនឯងមុនអូនឯងមុនតែទុកបងអ្នកដប់វិញទុកបងអ្នកដប់វិញទុកបងអ្នកដប់វិញគាត់ណាបងអូនស្រី បងបាទបាទបាទណាណាណា អូនណាមកស្មាទោសមកខ្ញុំខ្ញុំជួយបោះឲ្យដល់កនេះហើយបងឲ្យតែធ្វើស្អីបានសឹកសបុកវិញពីងនោះអើយទុកមាត់ពេញមុខឥឡូវនេះញ៉ាំនេះអត់ទេអាំងតបាវិញ្ញាសាទៀតចាអូទៅចូលអញ្ចឹងអូចា អូនឯងកុំលូកដៃចូលលូក អត់ទេខ្ញុំទប់ឲ្យតែបងដា បើអូនបានអឺបើជាប់ជាប់ហើយលាហើយបងប្អូន អមជំរាបសួរម្ដងទៀត ទើរួចហើយឃើញទេ អបក្មួយបានធ្វើរួចអស់ហើយ មកផ្លែត បកាយជាងខ្ញុំទៀតហើយមានញាសាមួយទៀតដែលត្រូវក្មួយ អឺ ចាអរគុណ ស្រោមសម្បត្តិមួយទៀតមានលុយមានលុយ អត់មានលុយទេបង អត់ លុយ អានេះលឺលឺ រូបសំណាក់ព្រះមហាក្សត្រខ្មែរមួយព្រះអង្គទៅទីនោះរកវិញ្ញាសាអរគុណ Come on អរគុណបងអរគុណបាយបាយ ជូនពរអាយុវណ្ណៈសុខៈពលៈបដិភិនៈកុំឲ្យគ្លៀងគ្លៀងឡើយ ហូបចូលឲ្យចូលខំឡាសាខំមើលចូលឲ្យចូល បានហើយ បាន អរគុណអីអរគុណ អរគុណឯមកជំរាបលា អរគុណអរគុណ អរគុណវិញមក មកអូនអរគុណអីអរគុណ បងប្រុសមិនទៅណាអរគុណអូនអមមិនឲ្យមក អូនអេ អរគុណអូនអរគុណបងអមបានហើយអូម លោកឪពុកអើយបានហើយ អូមមានសួរម្ដង ទៀតឥឡូវកូនបានហើយកូនបានហើយតាមណាច់ដែរស្នាដៃកូនខ្មែរអញ្ចឹងណា ហើយនេះខ្ញុំវិញណាអត់អត់ប្រកែផងគ្រាន់តែទៅមករៀនមិញទេចាបើតាមបងប្អូនយើងអត់មិនស្អាត បាទរៀងក៏ពិតខុសអីតិចតួចហើយ ទៅធ្វើម៉េច បាទ ចាអរគុណ បាន បាទ បាទសាធុសាធុសាធុអរគុណអូមអរគុណច្រើន យកនេះមួយទៀតប្រងទៀត សុំសុំមើល អរគុណអរគុណ អរគុណអូមអរគុណច្រើន អញ្ចឹងខ្ញុំសុំរូបនេះហីបាទបាទអរគុណណាលោកពុកអរគុណ រូបសំណាក់ព្រះមហាក្សត្រខ្មែរមួយព្រះអង្គទៅទីនោះរកវិញ្ញាសាទីនោះរកវិញ្ញាសាឈប់សិនសុំតអ៊ំតើរូបព្រះអង្គមួយអង្គហ្នឹងនៅនៅនៅម្ដងណានេះអង្គ អូសូមជួយមួយបងពៅ អូព្រះអង្គជីសេះហ៎ អឺ ណាមកណាណាហើយហើយត លាហើយអរគុណអរគុណ ជួយពរសុខភាព អរគុណហើយពូអ្នកមីងអរគុណអរគុណហើយពូ